នៅពេលដែល interview ម្ដងណាភាគច្រើនខ្ញុំប្រកាសជាភ័យខ្ញុំប្រកាសជាញ័រអត់ដឹងថាតើគួរតែធៀមខ្លួនមកជ័យចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញអំពី3វិធីសាស្ត្រនៅក្នុងការត្រៀមខ្លួនសម្រាប់ការ interview ជំរាបសួរសួស្តីអ្នកគ្នាខ្ញុំមីហងចឹងថ្ងៃនេះខ្ញុំប្រាប់អ្នកគ្នាអំពីវិធីសាស្ត្រ3យ៉ាងដែលអាចជួយអ្នកគ្នាបាននៅក្នុងការត្រៀមសម្ភារអាហារូបករណ៍ចឹងទី1ហ្នឹងគឺតាក់ទងជាមួយនឹង preparation មានន័យថាតាក់ទងជាមួយនឹងការរៀបចំខ្លួនឯងរៀបចំខ្លួនឯងមិនទៅចឹងមានន័យថាមុនពេលដែលសម្ភារហ្នឹងអ្នកគ្នាគួរតែរៀបចំទៅ recheck ទៅមើលអំពីសំណេរអីផ្សេងៗអ្នកគ្នាទៅសេនៅក្នុង application form submit អីគេហ្នឹងមើលអានឹងឡើងវិញទី2គឺទៅស្រាវជ្រាវអំពីអាហារូបករណ៍ហ្នឹងឲ្យបានច្បាស់ជាងមុនហើយទី3ហ្នឹងគឺសមនៅសំណួរសម្ភារក៏ដូចជាអាច rehearse ជាមួយនឹងមិត្តភ័ក្តិក៏បានដែរអាចទៅសេសំណួរមួយចំនួនដែលអ្នកទាំងអស់គ្នាគិតថាគេអាចនឹងសួរក្នុងអំឡុងពេលសម្ភារក៏ដូចជាសាកឆ្លើយលើសំណួរទាំងអស់ហ្នឹងទី2គឺ speak with your passion and speak with your energy និយាយពោពេញទៅដោយធម៌ពលជាមួយនឹងមហិច្ឆតារបស់អ្នកទាំងអស់គ្នាហេតុអីបានជាយើងត្រូវ speak with passion ដោយសារវាពិតជាសំខាន់ណាស់ដោយសារអីនៅពេលដែលអ្នកគ្នាសម្ភារនៅពេលដែលអ្នកគ្នាឆ្លើយសំណួររបស់អ្នកដែលសម្ភារយើងហ្នឹងបើសិនជាអ្នកគ្នាឆ្លើយហើយឆ្លើយជាមួយនឹងអាមហិច្ឆតាបង្ហាញអំពីចំណងចំណូលចិត្តបង្ហាញអំពីមហិច្ឆតាបង្ហាញអំពីគោលដៅរបស់អ្នកទាំងអស់គ្នាអ្នកដែលកំពុងតែស្ដាប់អ្នកគ្នាហ្នឹងគឺគេប្រកាសជាស្ដាប់ហើយគេមានអារម្មណ៍មួយខុសប្លែកពីអ្នកគ្នាគ្រាន់តែនិយាយធម្មតាដោយសារអីឧទាហរណ៍ថាបើសិនជាខ្ញុំជា interviewer ខ្ញុំជាអ្នកសម្ភារអ្នកគ្នាហើយបើសិនជាអ្នកគ្នានិយាយ with your own passion មកខ្ញុំនឹងអាចដឹងថាអ្នកគ្នាជាមនុស្សដែលមហិច្ឆតាប៉ុណ្ណាអ្នកគ្នាជាមនុស្សដែលខំប្រឹងល្បីថាអ្នកគ្នាជាមនុស្សដែលមានអាការតាំងចិត្តការបដិញ្ញាចិត្តនោះប៉ុណ្ណាហើយអាចសម្រេចគោលដៅនោះប៉ុណ្ណាអញ្ចឹងឯងវាពិតជាសំខាន់នៅពេលដែលអ្នកគ្នានិយាយឬក៏ឆ្លើយសំណួរទាំងអស់ហ្នឹងឆ្លើយដោយមានការតាំងចិត្តឆ្លើយដោយពោពេញទៅដោយឆ្លើយដែលពោពេញទៅដោយធម៌ពលពីក្នុងខ្លួនរបស់យើងណា show all your energy your story ទៅកាន់ពួកគាត់ that's how you can kill the interview and ចុងក្រោយគេគឺ tip ទី3ហ្នឹងគឺអ្នកទាំងគ្នាត្រូវតែ be yourself ធ្វើជាខ្លួនឯងអ្នកគ្នាមិនបាច់ចាំភ័យអ្នកគ្នាមិនបាច់ចាំព្យាយាមប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃឬក៏ព្យាយាមគិតថាខ្លាចនិយាយទៅខុសឬក៏អីអញ្ចឹងឯង we just be yourself ដោយសារអ្នកគ្នាមាន your own unique អ្នកគ្នាក៏មានភាពខ្លាំងរបស់អ្នកគ្នាដែរអញ្ចឹងទៅកុំខ្លាចនៅក្នុងការប្រាប់អ្នក interviewer អ្នកទាំងអស់គ្នាហ្នឹងពីរឿងរ៉ាវរបស់អ្នកគ្នាក៏ដូចជាភាពខ្លាំងរបស់អ្នកទាំងអស់គ្នា so នេះគឺជា3វិធីសាស្ត្រដែលអាចជួយអ្នកទាំងអស់គ្នានៅក្នុងការត្រៀមខ្លួនសម្ភារអាហារូបករណ៍បាន so I hope you guys get some benefit from this video ហើយខ្ញុំជូនពរអ្នកគ្នាឲ្យទទួលបានសំណាងល្អនៅពេលដែលសម្ភារអាហារូបករណ៍ហើយបើចង់ដឹងព័ត៌មានបន្ថែមទាក់ទងជាមួយអាហារូបករណ៍តាក់ទងជាមួយនឹងការសម្ភាសកុំភ្លេចតាក់ទងមកកាន់ Scholara សូមអរគុណសូមគោរពលាបាយបាយ